សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំបាទ Phanny សូមស្វាគមន៍សាជាថ្មីមកកាន់វីដេអូរបស់ខ្ញុំនៅក្នុងវីដេអូនេះខ្ញុំចង់ចែករំលែកនៅគន្លឹះខ្លីមួយដែលអ្នកទាំងអស់គ្នាតែងតែប្រើប្រាស់ទូរស័ព្ទមានភាពយឺតយ៉ាវឬក៏វា slow អ្នកទាំងអស់គ្នាដែលនឹកគិតក្នុងការ clean ទូរស័ព្ទឬក៏កម្មវិធីណាមួយដែលជួយឲ្យទូរស័ព្ទរបស់អ្នកទាំងអស់គ្នាមានដំណើរការល្អដែរទេចំពោះបញ្ហានេះចំពោះ smartphone ទូរស័ព្ទដៃទំនើបជាឧទាហរណ៍ទូរស័ព្ទដែលខ្ញុំកំពុងតែបង្ហាញនេះគឺ Galaxy A50s នៅក្នុងនោះគឺវាមានប្រព័ន្ធកម្មវិធីក្នុងការ clean ទូរស័ព្ទដៃដោយយើងមិនចាំបាច់កម្លាំងចេញពី Google Play Store មកនោះទេវាមាននៅក្នុងទូរស័ព្ទដៃរួចជាស្រេចឥឡូវយើងចូលទៅកាន់ setting ហើយយើងអូសមកក្រោមយើងស្វែងរកពាក្យថា battery and device care នៅត្រង់ចំណុចនេះដោយសារតែវា update ចឹងហើយ battery and device care គឺវាដាក់មកជាមួយគ្នាចំពោះ version ទូរស័ព្ទដៃមុនគឺវាបែងចែក version ទីតាំងកម្មវិធីនេះគឺផ្សេងគ្នា battery ផ្សេង device care ផ្សេងប៉ុន្តែចំពោះ version ថ្មីនេះគឺវាដាក់មកជាមួយគ្នានៅត្រង់ចំណុចនេះហើយយើងចុចទៅវានឹង checking នៅ close background app ឬក៏ run check នៅផ្សេងអូខេនៅត្រង់ចំណុចនេះគឺវាដាក់ 90% វាអត់បាន 100% នោះទេទូរស័ព្ទដៃដែលយើងប្រើទៅវាជាប់ខាច់ច្រើនយើងប្រើប្រាស់កម្មវិធីច្រើនចឹងហើយយើងអាចចូលមកកន្លែង optimize វាទេឥឡូវយើងចុចពី optimize ខាងក្រោមនេះមកដើម្បីវាធ្វើការdetect ទៅលើ app ផ្សេងៗដែលវា run background ដែលយើងអត់បានដឹងចឹងហើយយើងចុចមកវានឹងធ្វើដំណើរការដោយស្វ័យប្រវត្តិអូខេវាធ្វើការរួចហើយចុច done បន្ទាប់មកអ្វីយើងត្រូវទៅមើលគឺកន្លែង memory មួយទៀតបាទ memory យើងចុច memory ដើម្បីយើង checking បន្ទាប់មកវានឹងប្រាប់យើងតាក់ទងទៅនឹងកន្លែង clean អូខេយើងអាច stop background app ហើយយើង clean អូខេគឺវានឹងទៅបាត់ដូចជាFacebook ដូចជា Instagram ដែលយើងបានបើកមើលក្នុងមួយថ្ងៃនេះឬក៏ច្រើនថ្ងៃដែលយើងដែលបានចូល clean up memory ចឹងហើយវានៅត្រង់ចំណុចនេះបាទហើយនៅត្រង់នេះក៏យើងអាចដាក់កន្លែង device protect បាទ device protect គឺដាក់ថា scan នេះដោយសារតែខ្ញុំធ្វើការប្រើប្រាស់ទូរស័ព្ទនេះมันបាន scan ជាច្រើនថ្ងៃមកហើយចឹងហើយវាឲ្យយើង scan ទូរស័ព្ទនេះ scan ត្រង់នេះមកយើងចុច scan វានឹងធ្វើការ scan ទៅលើ app ផ្សេងនៅលើទូរស័ព្ទដៃរបស់យើងចឹងហើយយើងអាចចេញទៅធ្វើកិច្ចការផ្សេងក៏បានដែរឲ្យវា scan នឹងទៅនេះចំពោះប្រភេទ smartphone ដែលយើងអាចប្រើប្រាស់ថាវា smartphone ទំនើបមួយចឹងហើយវាមានប្រព័ន្ធ device protection device care នៅលើទូរស័ព្ទដៃនឹងផ្ទាល់តែម្ដងដែលយើងអាចធ្វើការ clean ទូរស័ព្ទដៃយើងមានល្បឿនល្អប្រសើរជាងមុនក៏ដូចជាវាអាចមានកម្មវិធីក្នុងការ scan កម្ចាត់មេរោគចំពោះទូរស័ព្ទដៃនឹងដែល Samsung គាត់យកចិត្តទុកដាក់ចំពោះប្រភេទ smartphone ហ្នឹងដែលយើងមិនចាំបាច់ដំឡើងកម្មវិធីផ្សេងកម្មវិធីចាត់មេរោគកម្មវិធី clean ពី Google Play Store ឬក៏យើង pay លុយដើម្បីទិញកម្មវិធីទាំងនោះដើម្បីមកជំនួយលើទូរស័ព្ទដៃរបស់យើងនោះទេអញ្ចឹងវាមានស្រាប់នៅលើប្រភេទទូរស័ព្ទដៃ smartphone ចំនួនបែបនេះហើយប្រសិនបើអ្នកទាំងអស់គ្នាកំពុងតែប្រើប្រាស់ទូរស័ព្ទដែលមាន version ទាបឬក៏យើងប្រើទូរស័ព្ទនៅចំនួនយូរឆ្នាំមកហើយដែលវាអត់មានការកំណែប្រែ update OS អីហ្នឹងទេវាអត់មានជំនួយពីកម្មវិធីពីក្នុងទូរស័ព្ទនៅផ្ទាល់នោះទេយើងក៏អាច download កម្មវិធីផ្សេងឧទាហរណ៍ខ្ញុំនឹងបង្ហាញនៅទូរស័ព្ទដៃមួយទៀតដែលវា full series ចឹងវាលក្ខណៈថាវាអត់មាន OS update ដល់ចំនួន2021ចំនួនថ្មីនឹងទេចឹងហើយយើងត្រូវការទាញយកនៅកម្មវិធីពីទូរស័ព្ទពី Google Play មកជំនួសវិញបាទអូខេឥឡូវខ្ញុំនឹងបង្ហាញមួយទៀតបាទជាឧទាហរណ៍នៅទូរស័ព្ទដៃនេះគឺខ្ញុំបានដំឡើងនៅកម្មវិធីមួយឈ្មោះថា Avast Clean Up បាទដែលវាមាន
ដែលខ្ញុំបានប្រើប្រាស់កម្មវិធីនេះនៅលើកុំព្យូទ័ររបស់ខ្ញុំដែរហើយវាក៏មានសម្រាប់នៅលើទូរស័ព្ទ Android ផងដែរដែលយើងអាចទាញយកបាននៅ Google Play Store ដែលយើងអាចវាពាក្យថា Clean Eva Screen App ហើយយើងអាចប្រើប្រាស់ feature free បានតែបើយើងត្រូវការចំណាយលុយយើង upgrade ទៅនេះដើម្បីយើងទិញ full version របស់វាតែខ្ញុំបានប្រើប្រាស់ free ដែលវាមានទាំងពាណិជ្ជកម្មបែបនេះដោយសារយើងប្រើ free ចឹងហើយតែវាអូខេសម្រាប់វាជួយ clean បាទ quick clean នៅពេលដែលយើងប្រើប្រាស់ទូរស័ព្ទដៃនេះច្រើនម៉ោងច្រើនកម្មវិធីចឹងហើយទូរស័ព្ទនេះវាអត់មានកម្មវិធីដូចទូរស័ព្ទមុននោះទេចឹងហើយយើងត្រូវតែប្រើប្រាស់កម្មវិធីជំនួយដើម្បីធ្វើការ clean check file ផ្សេងៗបាទអូខេនេះគឺវាចាប់បានចុច clean បែបនេះមកហើយវាមានកន្លែងមួយទៀតដូចជា boost ទូរស័ព្ទយើង slow ឬក៏ឡើងកម្ដៅខ្លាំងពេលយើងលេង game ឬក៏លេងបណ្ដាញសង្គមច្រើនម៉ោងពេកចឹងហើយយើងត្រូវ boost វាទៅអូខេនេះដូចជានេះប្រភេទ app ដែលយើងត្រូវ boost ចឹងហើយយើងចែកអាច stop app នឹងទៅដោយសារតែខ្ញុំកំពុង record ខ្ញុំអត់ទាន់បាន stop វាទេអូខេគឺវាមានទាំងពាណិជ្ជកម្ម load មកបែបនេះបាទនេះអូខេវាអាច scan ទៅលើfile antivirus យើងបានមួយចំនួនផងដែរក៏តែវាលក្ខណៈ free យើងមិនអាចប្រើបាន feature full នោះទេនេះវាមានកម្មវិធី clean app ផ្សេងៗជាច្រើនទៀតនៅលើ Google Play Store ដែលជាជម្រើសមួយសម្រាប់អ្នកទាំងអស់គ្នាអាចទាញយកបើសិនបើអ្នកទាំងអស់គ្នាអត់មានលក្ខណៈថា smartphone ដែលមានប្រព័ន្ធ clean app ដូចជាប្រព័ន្ធកម្ចាត់មេរោគផ្ទាល់នៅលើទូរស័ព្ទដៃនឹងភាគច្រើនclean app វាអត់មានទេបើ antivirus វាអាចមាននៅលើទូរស័ព្ទដៃនឹងស្រាប់ប៉ុន្តែ clean app វាអាចនឹងមិនមាននៅលើទូរស័ព្ទដៃចំនួនមុនតែចំនួនក្រោយនេះថ្មីចំនួនក្រោយគឺវាសុទ្ធតែមានទាំងអស់បាទប្រភេទ Samsung គឺវាតែមានបាទអូខេអរគុណច្រើនសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបើអ្នកទាំងអស់គ្នាពេញចិត្តវីដេអូនេះសូមកុំភ្លេចជួយចុច like ក៏ដូចជាចុច subscribe លើ channel របស់ខ្ញុំនឹងព្យាយាមធ្វើវីដេអូខ្លីៗបែបនេះជាបន្តទៀតទាក់ទងនឹងកុំព្យូទ័រក៏ដូចជាទូរស័ព្ទដៃនឹងផងដែរអរគុណច្រើនសូមជម្រាបលា